បាទនេះជាការចរចាសន្តិភាពឬជាការដាក់សម្ពាធទាំងបំពេញក្នុងខណៈដែលពិភពលោកកំពុងតាមដានយ៉ាងយកចិត្តទុកដាក់លើបញ្ហាព្រំដែនរវាងកម្ពុជានិងថៃស្រាប់តែភាគីថៃបានធ្វើជាមតិជាតិនិងអន្តរជាតិមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងតាមរយៈការដាក់អោសានវ៉ាតយ៉ាងតឹងរឹងចំនួន3ខមកលើរាជរដ្ឋាភិបាលកម្ពុជាអ្វីដែលគួរឲ្យហួសចិត្តបំផុតនោះគឺថៃដែលជាអ្នកឈ្លានពានបែរជាមកទាមទារឲ្យកម្ពុជាធ្វើជាអ្នកសុំបទឈប់បាញ់ទៅវិញយោងតាមការចុះផ្សាយរបស់សារព័ត៌មានខ្នាតយៈថៃ The Nation កម្ដៅនយោបាយបានហក់ឡើងខ្ពស់ភ្លាមក្រោយកិច្ចពិភាក្សា GBC នៅថ្ងៃទី24ខែធ្នូនៅខេត្តច័ន្ទបុរីលោកនេះក៏តេកផ្លែងកោអ្នកនាំពាក្យក្រសួងការបរទេសថៃបានចេញមកអះអាងទាំងតតឹងទិសក្នុងសន្និសីទសារព័ត៌មានមួយនៅទីក្រុងកូឡាឡាំពូថាសន្តិភាពមិនអាចកើតមានឡើយប្រសិនបើគ្រាន់តែសរសេរនៅលើក្រដាសថៃបានដាក់លក្ខខណ្ឌស្លាប់រស់ចំនួន3ចំណុចដែលកម្ពុជាត្រូវតែអនុវត្តតាមបើមិនដូច្នោះថៃនឹងបិទទ្វារចរចាទាំងស្រុង1កម្ពុជាត្រូវតែជាអ្នកប្រកាន់ខ្ជាប់បទឈប់បាញ់មុនគេបង្អស់នេះជាយុទ្ធសាស្ត្រនយោបាយដែលថៃចង់បង្ហាញទៅពិភពលោកថាកម្ពុជាគឺជាអ្នកបង្កសង្គ្រាម2បទឈប់បាញ់ត្រូវតែមានការផ្ទៀងផ្ទាត់ផ្ទាល់ដីថៃទាមទារឲ្យកងទ័ពរបស់ខ្លួនអាចចូលពិនិត្យមើលស្ថានភាពជាក់ស្ដែងលើទឹកដីកម្ពុជាដែលនេះជាការរំលោភបំពានដែនអធិបតេយ្យភាពយ៉ាងធ្ងន់ធ្ងរ3ការដោះមានរួមគ្នាថៃបានបង្គាប់ឲ្យកម្ពុជាបង្ហាញភាពស្មោះត្រង់ក្នុងការបោសសម្អាតមានតាមការចង់បានរបស់ពួកគេមិនត្រឹមតែប៉ុណ្ណោះរដ្ឋមន្ត្រីការពារជាតិថៃលោកណដ្ឋពលណផានិចក៏បានបន្ថែមសាងលើភ្លើងដោយប្រកាសថាលោកនឹងមិនចុះហត្ថលេខាលើកិច្ចព្រមព្រៀងណាមួយឡើយប្រសិនបើកម្ពុជាមិនព្រមទទួលកំហុសលើគោលការណ៍ស្នូលទាំង5ដែលថៃបានប្រឌិតឡើងក្នុងនោះមានការចោទប្រកាន់ទាំងបំពេញថាកម្ពុជាប្រើប្រាស់ប្រាសាទបុរាណជាទីតាំងយោធានិងប្រើប្រាស់ជនស៊ីវិលធ្វើជាខែលការពារជាដើមនេះគឺជាល្បែងនយោបាយដ៏គ្រោះថ្នាក់មួយដែលថៃព្យាយាមបំភ្លៃការពិតនៅចំពោះមុខអាស៊ាននិងសហគមន៍អន្តរជាតិដើម្បីបិទបាំងនៅសកម្មភាពចល័តកំភ្លើងធំនិងការគំរាមកំហែងផ្នែកយោធារបស់ខ្លួននៅតាមបណ្ដោយព្រំដែនតើកម្ពុជានឹងមានវិធានការតបតយ៉ាងណាចំពោះអោសានវ៉ាតដែលមើលងាយអធិបតេយ្យភាពជាតិបែបនេះ